បាទសូមស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់វគ្គបណ្ដុះបណ្ដាលស្ដីពីការប្រើប្រាស់ប្រព័ន្ធព័ត៌មានភូមិសាស្ត្រGIS បាទដែលនៅក្នុងវគ្គសិក្សានេះយើងនឹងប្រើប្រាស់កម្មវិធី QGIS បាទផ្នែកខាងមុខ2 3ផ្នែកខាងដើមខាងមុខមុននេះលោកស្រីបានឃើញពីការដំឡើងពីការស្វែងយល់អំពី interface ឬក៏ផ្ទាំងអន្តរកណ៍របស់ QGIS ហើយមុននេះគឺយើងបានឃើញអំពីការបើកទិន្នន័យយកមកប្រើប្រាស់ក្នុង QGIS បាទនៅផ្នែកនេះខ្ញុំនឹងបន្តការបើកប្រាស់បើកយកទិន្នន័យមកប្រើប្រាស់ជាបន្តបាទប៉ុន្តែលើកនេះយើងយកទិន្នន័យចេញអំពី database បាទ database អញ្ចឹងរបស់លោកលោកស្រីអាចចាប់ដើមបើកកម្មវិធី QGIS មកដើម្បីយើងសាកល្បងទាញយកទិន្នន័យពី database មកប្រើប្រាស់ជាមួយគ្នាមកក្នុងទិន្នន័យដែលខ្ញុំចែកជូនទៅលោកលោកស្រីទាំងអស់ក្នុងនេះមាន database បាទចំនួន2គឺ special database នេះ geo database .gdb .gdb ហើយនឹង specialized .sql បើអស់លោកលោកស្រីអត់មាន database មួយនេះទេអានេះខ្ញុំធ្វើជាឧទាហរណ៍បង្ហាញជូនកាលពីពេលថ្ងៃអញ្ចឹងអស់លោកលោកស្រីនៅសល់អានេះអញ្ចឹងសូមគំគិតថាអានេះនៅក្នុងទិន្នន័យរបស់យើងអត់ទេបាទដើម្បីកុំឲ្យមងសៅខ្ញុំលុបវាចោលតែម្ដងទៅដើម្បីឲ្យដូចទិន្នន័យដើមដែលអស់លោកលោកស្រីបានឃើញបាទបាទនេះហើយជាបញ្ហាដែលខ្ញុំជួបប្រទះគឺទោះបីទិន្នន័យបានលុបហើយក៏ដោយវាអត់ទាន់បាត់ពីក្នុងនេះទេអស់លោកលោកស្រីបខំចិត្តទៅបិទQGIS វិញហើយបើកវាឡើងមកវិញបានវាបាត់បាទខ្ញុំជឿជាក់ថាមិនយូរទេអាបញ្ហាទាំងអស់ហ្នឹងនឹងត្រូវលុបបំបាត់ហើយនៅពេលដែល QGIS ហ្នឹងរឹងដៃរឹងជើងបើ version ចាស់ឬចំនួនពីមុនចំនួន218អីគេរឹងដៃរឹងជើងច្បាស់លាស់អត់មានបញ្ហាអស់ហ្នឹងទេអលូលោកស្រីអាចសាកល្បងបានប៉ុន្តែចំនួនថ្មីចំនួន3នេះវាទៅហៅថាវាទើបតែចាប់ផ្ដើមអញ្ចឹងនៅមានភាពរអរួលមួយចំនួនបាទឥឡូវយើងក៏លើកមើលទិន្នន័យរបស់យើងបាទអបាទបាទក៏មិនបានបាត់ចេញពីក្នុងនេះដែរបាទមូលហេតុតាមពិតសូមទោសផងនេះកំហុសរបស់ខ្ញុំទេខ្ញុំភ្លេចបញ្ជាក់ថាការលុបចេញពីនេះมันបានលុបទិន្នន័យនេះទេបាទអញ្ចឹងបើចង់លុបទិន្នន័យនេះចេញអរលោកស្រីត្រូវទៅកាន់កន្លែងដែលបានរក្សាទុកទិន្នន័យនេះបាទឲ្យលុបវាដោយផ្ទាល់ដៃពីព្រោះ QGIS គាត់អត់បានលុបវាទេអញ្ចឹងបើខ្ញុំមកឲ្យខ្ញុំសិលេចលឿននេះបាទហើយលុបវាពេលហ្នឹងអរលោកស្រីនឹងឃើញថាវាបាត់ចេញពីនេះហើយបាទសូមទោសផងណាមុននឹងតែខ្ញុំនិយាយថា QGIS មានបញ្ហាកន្លែងហ្នឹងតើពិតអានឹងបញ្ហាខ្ញុំខ្លួនឯងភ្លេច
ិចក្លៀងពីចំណុចហ្នឹងបញ្ហាដែលយើងជួបប្រទះខាង layer ខាងលើនេះហ្នឹងនៅដដែលជាបញ្ហាដែលកើតឡើងមិនទៀងទាត់បាទនៅក្នុង database នេះខ្ញុំសូមចាប់ផ្ដើមពីការបើកទិន្នន័យយកចេញពី specialized បាទ specialized ជាប្រភេទ database ដែលមិនចាំបាច់ត្រូវការ machine server ទេជា database ដែលមានលក្ខណៈដូចជា file បាទជា file មួយដូចជា file Microsoft Word ឬក៏ Excel អីចឹងជាងវាសាមញ្ញស្រួលប្រើនៅក្នុងនេះយើងមានទិន្នន័យមួយចំនួនក្នុងនេះមាន4ទិន្នន័យផ្សេងពីគ្នាបាទជាងអស់លោកលោកស្រីចង់បញ្ចូលទិន្នន័យមួយណាទៅក្នុង map បាទវិធីដែលសាមញ្ញជាងគេគឺចាប់ទាញគាត់អស់បញ្ចូលមកបាទនឹងឃើញទិដ្ឋភាពបែបនេះលេចឡើងមកហើយបាទអញ្ចឹងអានេះគឺជាទិន្នន័យផ្លូវដែកបាទ railway នៅស្រុកខ្មែរយើងហើយប្រសិនបើលោកលោកស្រីចង់ទាញទិន្នន័យបន្ថែមទៀតបញ្ចូលមកយើងអាចធ្វើដូចមុនអញ្ចឹងបាទនឹងមានចំណុចចោលនេះគូសវាពេញនៅលើនឹងបាទដូចគ្នាអញ្ចឹងដែរប្រសិនបើយើងប្រើ geo database បាទយើងអាចទាញវាបញ្ចូលមកដូចគ្នាអញ្ចឹងបាទដូចគ្នាអញ្ចឹងយើងនឹងទទួលបានទិដ្ឋភាពអញ្ចឹងឯងបាទសូមអរលោកលោកស្រីកត់សម្គាល់ថានៅពេលដែលទាញទិន្នន័យនេះដាក់មកវាបាំងគេឯងអោះនេះកើតឡើងដោយសារថាទិន្នន័យរបស់យើងនេះវានៅលើគេវានៅពីមុខគេអញ្ចឹងវានឹងបាំងអ្វីដែលនៅពីក្រោយវាបើសិនជាអរលោកលោកស្រីមិនចង់ឲ្យវាបាំងទេអរលោកស្រីចាប់ទាញវាចុះមកក្រោមបាទបាទអញ្ចឹងយើងនឹងឃើញចំណុចនេះលេចចេញមកវិញចំណុចទាំងអស់នេះអញ្ចឹងវិធីសាស្ត្រក្នុងការទាញយកទិន្នន័យពី database មកប្រើគឺមិនមានអីស្មុគស្មាញទេបាទដូចគ្នានឹងវិធីសាស្ត្រពីមុនមកទេបាទយើងក៏អាចចុចលើប៊ូតុងទាំងអស់នេះដើម្បីបើកទិន្នន័យដែរបាទប៉ុន្តែវិធីដែលសាមញ្ញជាងគេគឺធ្វើដូចខ្ញុំធ្វើអំបញ្ញមិញនេះបាទបាទចំណុចមួយដែលខ្ញុំចង់ទាញចំណាប់អារម្មណ៍ពីលោកស្រីមុនពេលដែលយើងបញ្ចប់ផ្នែកនេះគឺការបង្កើត directory មួយនៅក្រោម favorites favorites សំដៅលើ directory ឬក៏ folder ដែលយើងប្រើញឹកញាប់ហើយដែលយើងគិតថាគួរតែងាយស្រួលក្នុងការស្វែងរកអញ្ចឹងយើង add វាយើងបញ្ចូលវាមកក្នុង favoritesពេលហ្នឹងយើងត្រូវការរកវាលឿនបាទខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងឧទាហរណ៍ថា data របស់ខ្ញុំនៅក្នុងនេះវាជ្រៅបាទឧទាហរណ៍នៅក្នុងមាន data ជ្រៅនៅក្នុងនេះឧទាហរណ៍ក្នុងមានស្អីច្រើនអញ្ចឹង GIS អីអញ្ចឹងបាទមានច្រើនអញ្ចឹងស្វែងរកវាយូរពេលខ្លះវានៅកាន់តែជ្រៅយើងកាន់តែចំណាយពេលវេលាច្រើនដើម្បីកុំឲ្យចំណាយពេលវេលាច្រើនយើងគួរតែបាទបញ្ចូល directory ឬក៏ folder ដែលយើងប្រើជាញឹកញាប់ហ្នឹងចូលទៅក្នុង favorites បាទហើយអត់មានន័យពិបាកធ្វើទេគ្រាន់តែយើងចុច select បាទចុចរើសយក directory នេះ
រួចហើយចុច mouse ស្ដាំឬក៏ right click លើវារួចហើយ add to add as a favorite បាទចុចមកវានឹងចេញនៅក្នុងនេះបាទអញ្ចឹងបើខ្ញុំ add GIS នេះចូលទៅក្នុង favorite លោកលោកស្រីនឹងឃើញបែបនេះអញ្ចឹងថ្ងៃពេលក្រោយពេលធ្វើការងារក្រោយឬក្រោយនៅពេលដែលខ្ញុំត្រូវការរកទិន្នន័យរបស់ខ្ញុំខ្ញុំចូលមក favorite ហើយឃើញទិន្នន័យនៅទីនេះឯងលឿនងាយស្រួលក្នុងការស្វែងរកទិន្នន័យបាទបាទអរគុណណាស់លោកលោកស្រីដែលបានចំណាយពេលវេលាតាមដានមើលពីវិធីសាស្ត្រក្នុងការបញ្ចូលទិន្នន័យពី database អរលោកលោកស្រីអាចសាកល្បងដល់ខ្លួនឯងទាញបញ្ចូលឬក៏ចុចបញ្ចូលតាមវិធីសាស្ត្រណាក៏បានដែរសាកល្បងទាំងពីរប្រភេទ database ដែលខ្ញុំបានជូនទៅបាទ specialized និង geo database សាកល្បងមើលបាទមិនមានអីស្មុគស្មាញទេបាទសូមអរគុណបាទ